بسم الله. صفة الصلاة. لأن رتو صفة الصلاة. الأصل أن المصلي الإمام إذا كان يصلي منفردا أو الإمام يصلي إلى ستر شيء أمامه يستر من الناس هذا سنة مستحب أفضل. نعم. منو كان سمبهيان من أي رتو سمبهيان في لكن إمام كي سمبهيان تو دعو مين سترة نبي كان مكتو أفضل أو يتقدم إلى الصف الأول هاي رتو كي تو شو نو صف أول. نعم. صف في موي. الأصل أنه يجعل الرجلين على استقامة البدن لا يفتح رجليه هكذا ولا يضم رجليه يجعلهما على استقامة المنكبين على استقامة البدن جنب من نوبي ده جنب شاف ده بس يعني نن كي ين ترو شو ده أي جنب نبى جنب نن ترانغ جنب من نن دانغ كلو نبى جنب ده ليه بيبي جاي كا أت جنب ده بيه جوا كني بيه ده حتى وضع الرجلين يجعلهما تجاه القبلة رهوت ده جنب ده مريم جنب نبى جنب فوي يعني نن أي جام ترو كت بلا دو دانغ كلو نبى جنب ده يعني لا يجعلهما هكذا للداخل كم بانج جول مك نون هذا خطا ولا افتحهما هكذا هاي كم ني جين جين تو كرا هين جه يجعلهما جهه القبله جين جين ترو دا جين تين بي نين دمرون ترو قبله دو دا خلون يكبر يضم الاصابع ويجعلهما باطن الكفين جهه القبله حذو محاذاه الاذنين او المنكبين يضم الاصابع داي لك داي ឬក៏ដាក់បាតដៃរបស់យើងទាំងពីរហ្នឹងដោយផ្ដោតម្រាមដៃឲ្យជាប់ចឹងបែរទៅទិសប្រឡាក់ដែរជាមួយនឹងឲ្យវាស្មើនឹងតិចឬក៏ស្មើនឹងស្មើ Hadwal udhunayn aw al mankibayn ទេដូចក៏ប្រាប់ចឹងបាតដៃរបស់យើងត្រូវទៅនោះដែរ Yaqul Allahu akbar ដល់យើងសូត្រថា Allahu akbar Thumma yadh' batil kaffi al yumna ala dhahir kaffi al yusra wal rizq was sa'd wad'an ala sadri ក្រោយមកគឺដាក់បាតដៃហើយនៅលើកដៃរបស់យើងហ្នឹងណាដៃឆ្វេងហ្នឹងនៅលើកដៃឆ្វេងហ្នឹងហើយដាក់នៅលើដើមទ្រូងអោកបយ៉ាក់បថាកាឬក៏យើងចាក់ណាអេមណាអានីអាមហាកាអោយ៉ាក់បថាកាយើងអាចដាក់អញ្ចឹងក៏បានយើងអាចចាក់អញ្ចឹងក៏បានណាអាមានយេសលហាកាឡាខតាចំណែកអេបលីដៃមកអញ្ចេះគឺអត់ទេខុសហើយអោយអាហាកាខតឬតមកអញ្ចេះក៏ខុសដែរអោយអាអាឡាខាសរតឬតមកលើចកេះអញ្ចេះក៏ខុសដែរបិទូនតកលវយដាហមអាឡាសដរដោយអត់មានការបង្ខិតបង្ខំហើយជារឿងមួយដែលទូត្រាសម្រាប់យើងគឺយើងដាក់ប៉ុនយុស្តហាប់លហូអានយ៉ាក្រាអលអានឌូអាអលស្តិហ្វតាយ៉ាកូលស៊ុបហានកអលឡោហុមវិហាំឌីកវតបារកស្មុកوتعالى جدك ولا اله غيرك هذا مستحب ترى ما يجين صوت دعاء افتتاح دعوة صوت من سبحانك اللهم وبحمدك تبارك اسمك تعالى جدك ولا اله غيرك ولا اله الا نعم. غيرك او بما ورد عن النبي صلى الله عليه وسلم رزق دعاء افتتاح سيد لا تقطع موقف النبي صلى الله عليه وسلم يستعيد اعوذ بالله من الشيطان الرجيم ترى ما يجين صوت اعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم بسم الله الرحمن الرحيم ثم يقرا الفاتحه الحمد لله رب العالمين ترى ما يجين صوت فاتحه الحمد لله رب العالمين الرحمن الرحيم لا بد ان يقرا الفاتحه كامله យើងចាំបាច់ត្រូវតែសូត្រសូរ៉ាហ្វាទីហាឬក៏ហ្វាទីហានឹងដោយពេញលេញឡាបុតអន្តសះកិរ៉ាអាតលហ្វាទីហាចាំបាច់ត្រូវតែសូត្រហ្វាទីហានឹងឲ្យបានត្រឹមត្រូវអលខតាហ្វីកិរ៉ាអាតលហ្វាទីហាកាត់យូអាឌីអ៊ីឡាបុតឡានអសឡាតាគូនអសឡាបាតិលកាលណាយើងសូត្រហ្វាទីហាខុសវាអាចនាំឲ្យសម្បិនយ៉ាងរបស់យើងនឹងបាត់បោលដោយគេអត់ទទួលអេដានតាទីអ៊ីឡាលអូស្តាតអ៊ីឡាមុអាលលមអលកូរ៉ានអ៊ីឡាលមូដារីសតាគុលអក្រអាឡៃកលហ្វាទីហាវសះអាឡៃកលហ្វាទីហាតឡាតាគុនសឡាទីបាតិលអញ្ចឹងយើងចាំបាច់ក្នុងម្នាក់ម្នាក់ហ្នឹងគួរតែទៅជួបអូស្តាតឬក៏គ្រូឬក៏តក់ណាដែលគេអាចកែប្រែឬក៏កែតម្រូវនៅហ្វាទីហារបស់យើងទៅសូត្រឲ្យគាត់ស្ដាប់បាដលហ្វាទីហាយ៉ាគុលអាមីនក្រោយពីសូត្របតិហារួចយើងសូត្រអាមីនបាដាយ៉ាក្រាអាយ៉ាហ្វអក្សរអូសូរ៉ាម៉ាតេសមិនកូរ៉ានស៊ុនណាក្រោយពីនោះមកគឺយើងអាចសូត្រមួយអាយ៉ាឬពីរអាយ៉ាឬក៏មួយសូរ៉ាណាមួយនៃកូរ៉ានស៊ុមម៉ាលអានយូកាប៊ីរហាដវលអូឌូនីនអូលមិនគីបៃនអល់ឡោះអក្បរក្រោយបន្តពីហ្នឹងមកគឺ
យើងតឹកទៀតដោយលើដៃស្មាតិកាឬស្មាស្មាទៅរូបយាជាលអបដហរអាឡាស្តិកាមវ៉ាហិដាមអាររ៉ាសចាំបាច់ត្រូវឲ្យឆ្នងហើយនឹងក្បាលឲ្យស្មើគ្នាអលមីរហ្វកៃនជាលហុមមឌូដាអលមីរហ្វកៃមានន័យថាកែងដៃរបស់យើងទាំងពីរហ្នឹងត្រូវតលាឡាយាស្នលមីរហ្វកៃយើងអត់បត់ទេលានណូលោសនលមីរហ្វកៃនសនអបដហរបើសិនជាយើងធ្វើដៃហ្នឹងឲ្យកោងក្បាលវានឹងទៀតជាងខ្នងយ៉ាយ៉ាយ៉ាក់បដ على ركبتين قبضا យ៉ាក់បដត្រូវតែចាប់នៅលើជង្គង់ចាប់ទៅលាដៃអត់ទិញកដោបទិញលាចេះណាមម៉ាដាយកូលហូណាតាយើងសូត្រអ្វីនៅពេលនេះ سبحان ربي العظيم مره واحده وجوبا سبحان ربي العظيم តែម្ដងហ្នឹងវាជិបويزيد السنن يزيد سبحان ربي العظيم سبحان ربي العظيم وبحمده سبحوح قدوس رب الملائكة والروح سبحانك اللهم ربنا وبحمدك اللهم اغفر بما ورد عن النبي صلى الله عليه وسلم لف بينن تو គឺ سنن ម្ដងនោះ واجب لف بينن تو គឺ سنن ដែលយើងអាចសូត្របន្ថែមទៅលើនឹងទៀតអ្វីដែលមានមកពី النبي صلى الله عليه وسلم النظر دائما يكون الى موضع السجود النظر دائما الى موضع السجود دائما في الصلاه របស់យើងចាំបាច់នៅពេលយើងសម្រេចយ៉ាងទៅកន្លែងដែលយើងសុជូតយ៉ាហរមអាឡានយ៉ារ្វនាហ្វរអ៊ីឡាស្មាគេហាមនៅពេលដែលយើងសម្រេចយ៉ាងហើយយើងបើកផ្នែករបស់យើងដាក់ទៅលើឡាយលតាហ្វិតវ៉ហូវយូសាលីហើយក៏មិនងាកមើលនៅពេលដែលយើងសម្រេចយ៉ាងគឺអត់ទេអលអានបៃណាររុគូអ៊ូបៃណាលអ៊ីតិដាលយ៉ាកូលសមាអ៊ឡាហូលីមនហាមីដាម៉ារ្វអាឡាដៃរវាងរូគូតអ៊ីតិដាលគឺត្រូវសូត្រសមាអ៊ឡាហូលីមនហាមីដាដោយលើកដៃالان هو كذا عندما يبدا يرفع يقول سمع الله لمن حمده ما رفع يده اذا استقام هنا يقول ربنا ولك الحمد لو قيل كلون جين فرانك جام جين سور ربنا ولك الحمد ثم يستحب له ان يزيد لربي الحمد لربي الحمد حمدا كثيرا طيبا مباركا فيه هاي بي جين سور انا هاي كي كي سنات او جين سور حمدا كثيرا طيبا مباركا فيه هو بيد النبي صلى الله عليه وسلم ثم يكبر يقول الله اكبر ويسجد ក្រោយមកឲ្យទឹកទៀតហើយមកសុយុទ្ធណាមឡាបុតអានយ៉ាដបាតនរិជលៃនអាឡលអរចាំបែកត្រូវតែដាក់ពោះបាតជើងនឹងឲ្យទៅដល់ដីដូចឃើញណាមណាមវយជាលអលអំហ្វវលជាបហាអាឡលអរហើយងះនឹងពីមកនេះចាំបែកត្រូវឲ្យដល់ដីយ៉ាវមអសាបអលយដៃនអាចលហូមាជាហាតលកិបឡាដៃទាំងអស់នេះគឺត្រូវក្តោបឲ្យជាប់ម្រាមចឹងអត់មានប្រអោងទេក្តោបអមែនមែនអីណាអាចរមុស្គីឡាអីណា كشفت العوره هنا بن يصلي في البنطال لو انكشفت من هنا العوره تكون الصلاه باطله កាលណាយើងឃើញពីច្រើនហើយថាវាមានបញ្ហាដល់ពេលដែលយើងស្លៀកខោវែងពីច្រើនគឺលិចកន្លែងចង្កេះនេះហើយកាលណាលិចកន្លែងនេះមានន័យថាយើងលិចអោរោកាលណាលិចអោរោក្នុងកន្លែងនេះមួយដែលយើងអបញ្ញត្តិគឺសម្បះយ៉ាងគឺអត់ស្អាតالان وضع الرجلين هكذا يمكن شيئين تنفيذ ترى دع شيء لو رفع الرجلين عن الارض هذا خطا بس ان شيء لو جين ประเภท نن គឺ អត់ សាស រី او وضعهما هكذا خطا ឬក៏ដាក់ដូចគាត់ធ្វើអញ្ចឹង او وضع احدهما على الاخرى ឬក៏ដាក់អញ្ចឹងក៏អត់សាសដែរ لابد ان يضع باطن اصابع الرجلين على الارض ចាំបាច់ត្រូវតែដាក់ពោះម្រាមជើងនឹងឲ្យនៅចំលើដៃតែម្ដងកាដាលិកពីសួរអាចកាដាលិក بعض الناس بعض الناس يضع مرفقي على الارض هذا ايضا خطا يضع مرفقي على الارض هذا خطا ជួនកាលអ្នកខ្លះដាក់កែងដៃហ្នឹងឲ្យទៅដល់ដីដោយគាត់ធ្វើអញ្ចឹងអាហ្នឹងខុសដែរ وبعض الناس ينضم هكذا لا لا يكون هكذا ينضم اي خطا لا بد لا ដាក់កែងដៃហ្នឹងឲ្យមកទល់ជាមួយនឹងជង្គង់តែម្ដងអាហ្នឹងក៏ខុសដែរ السنه ان يجافي بين هذه الاعضاء سنه គឺត្រូវឲ្យមានគម្លាតចាំឲ្យបែកដាក់អំបាទត្រូវគម្លាតកំភួនជើងពីកផ្លូវកែងដៃនេះត្រូវចេញពីកផ្លូវហើយហ្នឹងចំពោះខ្លួនរបស់យើងអាហ្នឹងសុណាស់យកុលហ្វិសស៊ូជូដមរ៉ាវ៉ាហិដាវូជូបានសុបហានរ៉ាប់ប៊ីអល់អាឡា
ត្រូវថានៅពេលដែលយើងសូយូតនឹងតែម្ដងឯហ្នឹងវាយិបគឺសុបហានរ៉ាប៊ីយ៉ាល់អាឡាវ៉ៃស្តាហាប់លហូនយ៉ាហ្ស៊ីតបីម៉ាវ៉រដអាននាប៊ីសាសាឡាមគេសុណាត់ឲ្យយើងថែមលើសពីនោះទៀតដែលមានពីណាប៊ីសល្លឡោះអាឡៃហ៊ូវ៉សាឡាមយ៉ាដូហ្វីសូយូតឬក៏យើងទូអើនៅក្នុងពេលដែលយើងកំពុងតែសូយូតស៊ុមម៉ាយូកាប់បឺអល់ឡោះអក្បរវ៉ាយ៉ាជលីសអាឡាហាឌីហ៍ស៊ីហ្វាក្រោយមកយើងតកបៀរដោយមកអង្គុយម្ដងទៀតដោយមានសិបាត់ដូចចឹងយ៉ាងសិបាលយមណាបឈរជើងស្ដាំវ៉ាជាលបាតអសាបអលយមណាអាលអរហើយនឹងបត់ពោះជើងមរៀមជើងនឹងឲ្យទៅដល់ដីវ៉ាយលសអាលរិជលលយស្រហើយគូតរបស់យើងត្រូវអង្គុយនៅលើជើងឆ្វេងហាឌីហ៊អលជលសាហ្វីគុលសសឡាជលសាតសសឡាអានេះគឺជាក្បួនខ្នាតអង្គុយនៅគ្រប់ពេលសម្បះយ៉ាងអិលឡាហ្វីសសឡាសសុលាធីយ៉ាវរូបាអ៊ីយ៉ាហ្វីអាខរតាឈូដអលអាខីរយតវរកលើកលែងតែសម្បះយ៉ាងដែលមាន3រកអាតឬ4រកអាតនៅពេលដែលតះយ៉ាងអាខីរគឺត្រូវអង្គុយប្រភេទហ្នឹងអាឡាហាឌីសសិហ្វាគឺអង្គុយប្រភេទហ្នឹងណាមយ៉ាកូលបៃណាសជដតៃនរ៉បកហ្វលលីមរ៉ាវ៉ាហ៊ីដាវជូបានៅចន្លោះសជដនៅពេលដែលយើងអង្គុយចន្លោះសុយូតទាំងពីរហ្នឹងគឺគេឲ្យយើងសូតដោយវយិបរ៉បឌីហ្វលលីវ៉ាយូស្តាហាប់លហូអានយ៉ាជីតរ៉បកហ្វលលីរ៉បកហ្វលលីយើងអាចបន្ថែមលើសពីនោះណាដោយសុណាត់យ៉ាស៊ូដាសជដថានីយ៉ាអល់ឡោះអក្បរក្រោយមកឲ្យតកបៀរម្ដងទៀតទៅសុយូតثم يقوم للركعه الثانيه ក្រោយមកឲ្យគេឡើងទៅរកអាត់ទី2 يقرا بسم الله الرحمن الرحيم يقرا الفاتحه ក្រោយមកគឺសូត្របិស្មីលឡាហើយក៏សូត្រហ្វាទីហា وما تيسر من القران ហើយនឹងអ្វីផ្សេងទៀតអំពីអាយ៉ាកូរ៉ាន الله اكبر يركع ក្រោយមកឲ្យគេតកបៀតដោយរង្គោះ سمع الله لمن حمده ហើយសូត្រ سمع الله لمن حمده ثم يسجد ក្រោយមកឲ្យទៅសុយូតثم يكبر الله اكبر ក្រោយមកឲ្យតកបៀតឡើងមកអង្គុយវិញ ثم يكبر الله اكبر ويسجد ក្រោយមកតកបៀតឲ្យទៅសុយូតវិញ ثم الله اكبر ويجلس للتشهد ក្រោយមកឲ្យគេអង្គុយឲ្យតកបៀតឲ្យមកអង្គុយដើម្បីតះយ៉ាង يشير باصبع التحيات لله والصلوات والطيبات ដោយយើងចង្អុលដៃនៅពេលដែលយើងសូត្រអត្តហ៊ីយ៉ាទូលីឡាហ៍វ៉ាសឡាវ៉ាត់ يقرا التحيات كامله ដោយសូត្រអត្តហ៊ីយ៉ានឹងពេញយុសលលិអាឡានាប៊ីអាឡៃសសឡាតវសសឡាមសសឡាលអ៊ីប្រាហ៊ីមីអ ллаഹുമ്മ សលលិអាឡាមូហាំម៉ាត់ដោយសូត្រសឡាវ៉ាតទៅលើនាប៊ីនិងសឡាអ៊ីប្រាហ៊ីមកាម៉ាសឡៃតាឡាអ៊ីប្រាហ៊ីមនឹងរហូតដល់ចប់ណាមធុមម៉ាយស្តៃប៊ីលឡាមិនអរបអ ллаഹുമ്മ នអូឌូប៊ីកមិនអាដាបជាហ៊ាននមអាដាបអ ល់កបរវហ្វិតនមហ្យាវលម៉ាតវមិនសាអយពីតះយ៉ាត់ចប់គឺគេសុណាត់ឲ្យយើងសូត្រดูอาដែលនបីយើងសល្លឡោះអាឡៃវ៉ាសឡាមប្រាប់មកថាយើងត្រូវសុំកំបាំងអំពី4ប្រការហើយឥឡូវយើងដូបេម៉ាអារ៉ាត់បេម៉ាហើយនឹងយើងក៏អាចសុំดูอาអ្វីផ្សេងទៀតដែលយើងចង់ซุมมายุซัลลิมบิรอสฟักตក្រោយមកឲ្យគេឲ្យសឡាមដោយតែនឹងក្បាលតែប៉ុណ្ណោះអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡោះអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡោះដោយសូត្រអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡោះអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡោះអក្បរខតាអានយ៉ានហានីប៊ីមីរហ្វកៃហាហ្គាខតាគាត់ថារឿងដែលខុសធំបំផុតហ្នឹងគឺយើងឲ្យសឡាមដោយងាកទាំងខ្លួនអញ្ចឹងអោយហារិករ៉ាសកលអស្សឡាមុអាឡៃគុំវ៉ារ៉ហ្មាតុលឡោះធំហារិករ៉ាសហ្គាខតាឬក៏យើងរួនក្បាលហើយទៅទៅអញ្ចឹងឬក៏មកអញ្ចឹងទៀតអាហ្នឹងអោយហារិកយ៉ាដៃអោយដ្របហ្មាឬក៏វ៉ៃអានីស៊ឬក៏វាយចឹងហើយបានឲ្យសាឡាមអានឹងអត់ត្រង់ទេ Idan taha min as-salah នៅពេលដែលចប់សម្បះយ៉ាង Ma la tasna តើយើងធ្វើអ្វី Tusabbih kama warad 'an an-nabi sallallahu alayhi wasallam astaghfirullah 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 Allahumma anta as-salam ad-du'a al-warid 'an an-nabi sallallahu alayhi wasallam al-istighfar អញ្ចឹងនៅពេលដែលសម្បះយ៉ាងចប់គឺយើងត្រូវតស្បីតស្បីដោយមាន astaghfirullah ដោយ Allahumma anta as-salam ហើយនឹងឌូអាអ្វីដែលមានមកពីនាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមលំយ៉ាត់បុតអាននាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមអិនហូដាអ៍បាដាស្សឡាមានន័យថាឌូអារបស់នាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមបន្ទាប់ពីសម្បះយ៉ាងហ្នឹងគឺអ៊ីស្ទីហ្វារដោយអត់មានអ្វីផ្សេងនោះទេម៉ោដិអ៍ឌូអាហ្វីស៊ូជូដកាប់លាតស្លីមហាដាហូម៉ោដិអ៍ឌូអាអាម៉ាបាដាស្សឡាអ៊ីស្ទីហ្វារហាដាលវ៉ារិដអាននាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសចំណែកឯកន្លែងឌូអាគឺឌូអានៅពេលដែលយើងកំពុងតែសុយូតអាហ្នឹងគឺជាកន្លែងឌូអាចំណែកឯក្រៅពីសម្បះយ៉ាងគឺមានតែអ៊ីស្ទីហ្វារតែប៉ុណ្ណោះដែលមានមកពីណាប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមអាឡៃសាឡាតវ៉ាសឡាមជាហ្សាកឡា